សូមគោរពនិងជម្រាបសួរប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចាដោយសារតែជំងឺមួយនេះធ្វើឲ្យលោកសានវិសាលបាត់មុខពីកម្មវិធី Cambodian Got Talent ប្រិយមិត្តជាច្រើនតែងតែតាមដានកម្មវិធីប្រឡងសមត្ថភាពពិភពលោក Cambodia Got Talent ប្រកាសជាបានដឹងហើយថាពិធីករនៅក្នុងកម្មវិធីនេះមាន2រូបគឺលោកជាវិបុលនិងលោកសានវិសាលតែកាលពីសប្តាហ៍មុននេះបែរជាមានការផ្លាស់ប្ដូរពិធីករថ្មីទៅវិញជាមួយគ្នានេះដែរក៏មានអ្នកគាំទ្រមួយចំនួនមានការងឿងឆ្ងល់ជាខ្លាំងដោយនៅសុកសុកស្រាប់តែផ្លាស់ប្ដូរពិធីករយ៉ាងតក់ក្រហល់បែបនេះមិនត្រឹមតែប៉ុណ្ណោះថែមទាំងមិនបានប្រាប់អ្នកទស្សនាថែមទៀតតែនៅពេលនេះម្ចាស់សមីខ្លួនក៏បានចេញមកនិយាយភ្លាមនៅក្នុងបណ្ដាញសង្គមធ្វើឲ្យអ្នកគាំទ្ររបស់លោករុនធុតចិត្តមិនស្ទើរដោយនៅក្នុងនោះលោកបានរៀបរាប់ថាលោកបានឆ្លងកាត់ការវះកាត់បេះដូងរយៈពេលជាច្រើនសប្តាហ៍ហើយលើសពីនេះស្ថានភាពរបស់លោកពេលនេះហាក់ដូចជាបានធូរស្បើយបន្តិចហើយបន្ថែមពីនេះទៅទៀតលោកក៏បានរៀបរាប់យ៉ាងដូចនេះថាខ្ញុំឆ្លងកាត់ការវះកាត់អស់ប៉ុន្មានអាទិត្យនេះរួចរាល់ហើយព្រោះតែជំងឺខ្ញុំមិនអាចបំពេញការងារបានមិនយូរមិនឆាប់យើងនឹងជួបគ្នាហើយសុំទោសដែលមិនបានជួបនឹងធ្វើការជាមួយបេក្ខជនទាំងអស់នៅក្នុងវគ្គ Live Show ក្នុងកម្មវិធី Cambodian Got Talent រដូវកាលទី2នេះសូមចូលរួមគាំទ្រអ្នកមានសមត្ថភាពទេពកោសលជាបន្តនៅក្នុងកម្មវិធី Cambodian Got Talent លើកញ្ចក់ទូរទស្សន៍ Hang Me HD TV បន្ទាប់ពីឃើញបែបនេះអ្នកគាំទ្រពិតជាមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងដោយមិននឹកស្មានថាលោកមានជំងឺធ្ងន់ធ្ងរដល់ថ្នាក់វះកាត់បេះដូងស្របពេលដែលតារារូបនេះមិនធ្លាប់បើកបង្ហាញពីស្ថានភាពជំងឺរបស់ខ្លួនពីមុនមកនោះទេមិនត្រឹមតែប៉ុណ្ណោះអ្នកគាំទ្រក៏បានចូលរួមជូនពរលោកឲ្យឆាប់ជាសះស្បើយជាងមុនដើម្បីមកបម្រើការងារបន្តទៀតចាគឺយើងនឹកស្មានមិនដល់នោះទេថាលោកសានវិសាលគឺជាពិធីករដ៏ឆ្នើមនោះចាគាត់បានមានជំងឺបេះដូងដល់ថ្នាក់ឈានដល់ការវះកាត់ទៀតផងចាគឺយើងស្មានមិនដល់នោះទេចានេះគឺជារូបភាពរបស់លោកសានវិសាលដែលគាត់បានចូលនៅក្នុងបន្ទប់វះកាត់ចាគឺពិតជារន្ធត់មែនទែនចាហើយក៏សូមជូនពរដល់លោកសានវិសាលឆាប់ជាពីជំងឺក្នុងពេលឆាប់ឆាប់នេះដើម្បីមកបំពេញការងារជាបន្តទៀតចាហើយតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះចាអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា